vez lá. É. Tá, oito. Oh!
Yes,
្វេអើចាប់បងដៃម្នាក់ម្នាក់ខ្លែងស្ដាប់ពីមួយនេះបាមេឌីផ្សាយគួរតែចិត្តរួមទៅដល់បាអត់ខាយសំខាន់ដល់បងតាដល់ចូលអូឌីរ៉ិកវិញអត់អត់ហើយឆ្វេងពីមួយនេះI'm going to go on.